ព្រះពុទ្ធដីកាសោតន្តបិដកខតកនិកាយមហានតិតតិយភាគ66អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចន្ទនៅក្នុងសរិពុទ្ធសោតនតិទី16 191ពាក្យថាទ្រង់មានចក្ខុប្រកតអធិប្បាយថាពួកទេវតាឃើញព្រមានប្រភិកការគង់លើថ្មបណ្ឌកម្មពលៈក្រំបលប់បរិឆត្តកព្រឹកនាថាតវតឹងទ្រង់សំដែងធម៌យ៉ាងណាពួកមនុស្សក៏រមែងឃើញយ៉ាងនោះមនុស្សទាំងឡាយឃើញយ៉ាងណាពួកទេវតាឃើញយ៉ាងនោះព្រមានប្រភិកប្រកាសដល់ពួកទេវតាយ៉ាងណាប្រកាសដល់ពួកមនុស្សយ៉ាងនោះព្រមានប្រភិកប្រកាសដល់ពួកមនុស្សយ៉ាងណាប្រកាសដល់ពួកទេវតាយ៉ាងនោះហេតុនោះលោកពោលថាមានចក្ខុប្រកាសយ៉ាងនេះខ្លះមួយទៀតពួកសមណព្រាហ្មណ៍ដ៏ចម្រើននោះដែលមានចិត្តមិនទាន់ទូលមានទេប្រកាសដោយភេទនៃអ្នកមានចិត្តទូលមានមានចិត្តមិនទាន់រងាប់ទេប្រកាសដោយភេទនៃអ្នកមានចិត្តរងាប់អ្នកមានចិត្តមិនទាន់ស្ងប់ទេប្រកាសដោយភេទអ្នកមានចិត្តស្ងប់ស្ងាត់មិនទាន់មានទុក្ខរលត់ទេប្រកាសដោយភេទនៃអ្នកមានទុក្ខរលត់យ៉ាងណាមិញពួកសមណព្រាហ្មណ៍ដែលមានបរិវារហែហមមិនមានសិទ្ធិបរិសុទ្ធខាងក្នុងមានលំអខាងក្រៅត្រាច់ទៅក្នុងលោកដូចជាកណ្ដុលដែលធ្វើអំពីដីស្អិតមានសភាពដ៏សមគួរឬដូចជាមាសកៈទងដែងដែលក្រឡៃមាសយ៉ាងណាមិញចំណែកព្រះមានប្រភិកមិនប្រកាសយ៉ាងនោះទេព្រះមានប្រភិកទ្រង់មានព្រះទ័យទូលមានហើយប្រកាសដោយភេទនៃអ្នកមានចិត្តទូលមានទ្រង់មានព្រះទ័យរងាប់ហើយប្រកាសដោយភេទនៃអ្នកមានចិត្តរងាប់ទ្រង់មានព្រះទ័យស្ងប់រងាប់ហើយប្រកាសដោយភេទនៃអ្នកមានចិត្តស្ងប់រងាប់ទ្រង់មានទុក្ខរលត់ហើយប្រកាសដោយភេទនៃអ្នកមានទុក្ខរលត់ហើយដោយពិតប្រកាសទៀងទាត់មិនប្រែប្រួលមិនវិបរិតពិតមែនមួយទៀតព្រះពុទ្ធទាំងឡាយមានព្រះភិក្ខមានព្រះអរិយបទមិនបានញាប់ញោសង្បរិបោដោយសេចក្តីប្រាថ្នាហេតុនោះលោកពោលថាព្រះមានប្រភិកមានចក្ខុប្រកាសយ៉ាងនេះខ្លះមួយទៀតព្រះមានប្រភិកព្រះអង្គមានកតិស័ព្ទដ៏បរិសុទ្ធមានកតិស័ព្ទនិងសេចក្តីសរសើរដ៏ពោពេញក្នុងភពនៃនាគផងក្នុងភពនៃគ្រុឌផងក្នុងភពនៃយក្សផងក្នុងភពនៃអសលផងក្នុងភពនៃកន្ធភផងក្នុងភពនៃមហារាជផងក្នុងភពនៃព្រះអានផងក្នុងភពនៃព្រំផងគឺថាព្រះអង្គមានកតិស័ព្ទនិងសេចក្តីសរសើរប្រកាសបែបនេះផងប្រកាសបែបនោះផងលើសលប់ជាងនោះផងហេតុនោះលោកពោលថាព្រះមានប្រភិកមានចក្ខុប្រកាសយ៉ាងនេះខ្លះមួយទៀតព្រះមានប្រភិកព្រះអង្គប្រកបដោយកម្លាំង10តែងប្រកាសជាច្បាស់ដោយវេសារជ្ជញ្ញាន4បដិសម្ភិទា4អភិញ្ញា6ពុទ្ធធម៌6តេជះ1ពលៈ1គុណ1វិរិយៈ1បញ្ញា1សប្បុរសទាំងឡាយរមែងប្រកាសក្នុងទីឆ្ងាយដោយភ្នំហេមពន្ធអសប្បុរសទាំងឡាយមិនប្រកាសក្នុងទីឆ្ងាយនោះបានទេដូចជាសដែលគេបាញ់ទៅក្នុងពេលយប់ហេតុនោះលោកពោលថាព្រះមានប្រភិកមានចក្ខុប្រកាសយ៉ាងនេះខ្លះពាក្យថាទ្រង់មានចក្ខុសេចក្តីថាព្រះមានប្រភិកមានចក្ខុដោយចក្ខុ5គឺមានច
ចក្ខុដោយមំសៈចក្ខុមួយមានចក្ខុដោយទិព្វចក្ខុមួយមានចក្ខុដោយបញ្ញាចក្ខុមួយមានចក្ខុដោយពុទ្ធចក្ខុមួយមានចក្ខុដោយសមន្តចក្ខុមួយព្រះមានប្រភេទមានចក្ខុដោយមំសៈចក្ខុតែដោយម្ដេចក្នុងមំសៈចក្ខុរបស់ព្រះមានប្រភេទមានសម្បល5គឺសម្បល់ខៀវ1សម្បល់លឿង1សម្បល់ក្រហម1សម្បល់ខ្មៅ1សម្បល់ស1រោមព្រះនេត្ររបស់ព្រះមានប្រភេទតាំងនៅត្រង់ទីណាទីនោះមានសម្បល់ខៀវខៀវស្រងាត់គួរជ្រះថ្លាគួររមិលមើលស្រដៀងនឹងផ្កាត្រកៀកទីក្រៅអំពីនោះមានសម្បល់លឿងសម្បល់ទុំដូចសម្បល់មាសគួរជ្រះថ្លាគួររមិលមើលស្រដៀងនឹងផ្កាកនិការណ្ដៅព្រះនេត្រទាំងពីរខាងរបស់ព្រះមានប្រភេទមានសម្បល់ក្រហមក្រហមឆ្អៅគួរជ្រះថ្លាគួររមិលមើលស្រដៀងនឹងអណ្ដើកមាសត្រង់កណ្ដាលមានសម្បល់ខ្មៅខ្មៅស្រិលមិនមានសៅមងយ៉ាងស្និតគួរជ្រះថ្លាគួររមិលមើលស្រដៀងនឹងផ្លែផ្គាំក្រៅអំពីនោះមានសម្បល់សសសុតសក្បោះសត្រសោះគួរជ្រះថ្លាគួររមិលមើលស្រដៀងនឹងផ្កាយព្រឹកព្រះមានប្រភាកទ្រង់ទតមើលជុំវិញចំងាយមួយយោទាំងយប់ទាំងថ្ងៃដោយព្រះមង្សៈចក្ខុតាមប្រក្រតីនោះដែលកើតអំពីសុចរិតកម្មក្នុងកាលមុនរាប់ទាំងអត្តភាពផងទោះបីងងឹតប្រកបដោយអង្គ4គឺព្រះអាទិត្យអស្តង្គត1ថ្ងៃឧបោសថជាចំណែកខាងរដូច1ដងព្រៃចិត្តស្លុប1ភ្លៀងធំខុសកាលតាំងឡើង1ព្រះមានប្រភេទត្រង់ទតឃើញជុំវិញចំងាយមួយយោជក្នុងទីងងឹតប្រកបដោយអង្គ4សំបីមានសភាពយ៉ាងនេះព្រះអង្គមិនមានជញ្ជាំងឬសន្ទះទ្វារកំពែងឬភ្នំគុំឈើឬវល្លិជាគ្រឿងរាំងនៅកិរិយាឃើញរូបទាំងឡាយទេបើទុកជាគេដាក់ក្របល្ងមួយក្របក្នុងរទេះពេញដោយល្ងធ្វើជាគ្រឿងចំណាំក៏នៅតែព្រះមានប្រភេទត្រង់រើសយកក្របល្ងនោះបានវិញដដែលព្រះមង្សៈចក្ខុជាប្រក្រតីរបស់ព្រះមានប្រភេទបរិសុទ្ធយ៉ាងនេះឯងព្រះមានប្រភេទមានចក្ខុដោយមង្សៈចក្ខុយ៉ាងនេះព្រះមានប្រភេទមានចក្ខុដោយទិព្វចក្ខុតែដោយម្ដេចព្រះមានប្រភេទត្រង់មានចក្ខុដូចជាទឹកដល់បរិសុទ្ធកន្លងផុតចក្ខុរបស់មនុស្សត្រង់ទតឃើញពួកសត្វកំពុងចយត់កំពុងកើតជាសត្វថោកទាបឧត្តមមានវណ្ណៈល្អមានវណ្ណៈអាក្រក់មានដំណើរល្អមានដំណើរអាក្រក់ដឹងច្បាស់នៅពួកសត្វដែលអន្តោទៅតាមកម្មថាអើណោះពួកសត្វដ៏ចម្រើនទាំងនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវាចាទុច្ចរិតប្រកបដោយមនោទុច្ចរិតតែដែលព្រះអរិយៈជាមច្ឆាទតិកាន់យកអំពើជាមច្ឆាទតិពួកសត្វនោះលុបបាយធ្លីរាងកាយស្លាប់ទៅហើយក៏ទៅកើតក្នុងអបាយទុគតិវិនិបាតនរកម្យ៉ាងទៀតពួកសត្វដ៏ចម្រើននេះប្រកបដោយកាយសុចរិតប្រកបដោយវចីសុចរិតប្រកបដោយមនោសុចរិតមិនតែដេព្រះអរិយៈជាសមាទិដ្ឋិកាន់យកអំពើជាសមាទិដ្ឋិសត្វទាំងនោះលុបបាយធ្លីរាងកាយស្លាប់ទៅហើយក៏ទៅកើតក្នុងសុគតិសុទេវលោក
ព្រះមានព្រះភិក្ខុទ្រង់មានចក្ខុដូចជាទិព្វដ៏បរិសុទ្ធកន្លងផុតចក្ខុរបស់មនុស្សទ្រង់ឃើញពួកសត្វដែលកំពុងជាយត់កំពុងកើតជាសត្វថោកទាបឧត្តមមានវណ្ណៈល្អមានវណ្ណៈអាក្រក់មានដំណើរល្អមានដំណើរអាក្រក់ទ្រង់ជ្រាបនៅពួកសត្វដែលអន្ទោលទៅតាមកម្មយ៉ាងនេះមួយទៀតព្រះមានព្រះភិក្ខុការបីចង់ឃើញក៏បីឃើញលោកធាតុមួយខ្លះឃើញលោកធាតុ2ខ្លះឃើញលោកធាតុ3ខ្លះឃើញលោកធាតុ4ខ្លះឃើញលោកធាតុ5ខ្លះឃើញលោកធាតុ10ខ្លះឃើញលោកធាតុ20ខ្លះឃើញលោកធាតុ30ខ្លះឃើញលោកធាតុ40ខ្លះឃើញលោកធាតុ50ខ្លះឃើញលោកធាតុតូច1000ខ្លះឃើញលោកធាតុជាកណ្ដាល1000 2000ខ្លះ1លានឃើញលោកធាតុ1000 3000ខ្លះ100កោដ្ឋឃើញលោកធាតុច្រើនពាន់ខ្លះព្រះមានព្រះភិក្ខុអង្គនោះទ្រង់ប្រាថ្នាត្រឹមណែក៏បីទាត់ឃើញត្រឹមនោះទិព្វចក្ខុរបស់ព្រះមានព្រះភិក្ខុបរិសុទ្ធយ៉ាងនេះព្រះមានព្រះភិក្ខុទ្រង់មានចក្ខុដោយទិព្វចក្ខុយ៉ាងនេះព្រះមានព្រះភិក្ខុមានចក្ខុដោយបញ្ញាចក្ខុតែដោយម្ដេចព្រះមានព្រះភិក្ខុមានបញ្ញាច្រើនមានបញ្ញាក្រាស់មានបញ្ញារីករាយមានបញ្ញារហ័សមានបញ្ញាក្លាហានមានបញ្ញាទំលាយបង់នៅកិលេសឆ្លៀសក្នុងប្រភេទនៃបញ្ញាមានញាណបែកធ្លាយបានសម្រេចបដិសម្ភិទាបានសម្រេចចតុវេសារជ្ជញ្ញាណត្រទ្រង់នៅកម្លាំង10ជាបរោះ10ប្រសាជាសិហៈ10ប្រសាជានាគបរោះជាអាចញ្ញៈបរោះជាបរោះអ្នកណំនៅទុរៈមានញាណមិនមានទីបំផុតមានដេជះមិនមានទីបំផុតមានយសមិនមានទីបំផុតស្ដុកស្ដាំមមមួនមានទ្រព្យទ្រង់ទូនមានណែនាំប្រេនប្រដៅឲ្យស្គាល់ឲ្យចាក់ធ្លុះឲ្យប្រាថ្នាឲ្យជ្រះថ្លាព្រោះព្រះមានព្រះភិក្ខុអង្គនោះទ្រង់ញាំងមគ្គដែលមិនទាន់កើតឲ្យកើតឡើងទ្រង់ញាំងមគ្គដែលមិនទាន់កើតឡើងព្រមឲ្យកើតឡើងព្រមទ្រង់ប្រាប់មគ្គដែលមិនទាន់បានប្រាប់ជាអ្នកដឹងនៅមគ្គជ្រាបច្បាស់នៅមគ្គឆ្លៀសវ័យក្នុងមគ្គឯពួកសាវកក្នុងកាយឥឡូវនេះគ្រាន់តែជាអ្នកដើរតាមផ្លូវមកតាមក្រោយព្រោះថាព្រះមានព្រះភិក្ខុនោះទ្រង់ជ្រាបហេតុដែលគួរជ្រាបទ្រង់ឃើញហេតុដែលគួរឃើញទ្រង់មានចក្ខុមានធម៌មានញាណមានភាពដ៏ប្រសើរទ្រង់ពោលសម្ដែងបង្អោនៅប្រយោជន៍ជាអ្នកឲ្យនៅព្រះនិព្វានជាម្ចាស់ហេតុធម៌ជាព្រះតថាគតហេតុណាមួយដែលព្រះមានព្រះភិក្ខុនោះមិនជ្រាបមិនឃើញមិនជាច្បាស់មិនធ្វើឲ្យប្រកាសមិនពលត្រូវដោយបញ្ញាមិនដែលមានទេធម៌ទាំងអស់រាប់ទាំងអតីតអនាគតបច្ចុប្បន្នរមែងមកកាន់កន្លងចំពោះមុខព្រះញាណនៃព្រះពុទ្ធដ៏មានព្រះភិក្ខុដោយអាការៈទាំងពួងឈ្មោះថាវត្ថុណាមួយដែលត្រូវយល់ត្រូវដឹងប្រយោជន៍ខ្លួនក្តីប្រយោជន៍អ្នកដតីក្តីប្រយោជន៍ទាំងពីរក្តីប្រយោជន៍ជាបច្ចុប្បន្នក្តីប្រយោជន៍ក្នុងលោកខាងមុខក្តីប្រយោជន៍រយៈក្តីប្រយោជន៍ជ្រៅក្តីប្រយោជន៍លក្ខក្តីប្រយោជន៍កំបាំងក្តីប្រយោជន៍ដែលត្រូវណែនាំក្តីប្រយោជន៍ដែលបាននាំចេញស្រាប់ហើយក្តីប្រយោជន៍មិនមានទោសក្តីប្រយោជន៍មិនមានកិលេសក្តីប្រយោជន៍ដល់ពលរផង់ក្តីប្រយោជន៍ដល់សំខាន់ក្តីទាំងអស់នោះ
រមែងប្រព្រឹត្តទៅក្នុងខាងក្នុងនៃពុទ្ធញាណព្រះពុទ្ធមានប្រភេទមានព្រះញាណមិនទើសទាក់ក្នុងអតីតមានព្រះញាណមិនទើសទាក់ក្នុងអនាគតមានព្រះញាណមិនទើសទាក់ក្នុងបច្ចុប្បន្នកាយកម្មទាំងអស់ប្រព្រឹត្តទៅតាមព្រះញាណរបស់ព្រះពុទ្ធមានប្រភេទវចីកម្មទាំងអស់មនោកម្មទាំងអស់ប្រព្រឹត្តទៅតាមព្រះញាណរបស់ព្រះពុទ្ធមានប្រភេទហេតុដែលត្រូវដឹងមានត្រឹមណាព្រះញាណក៏មានត្រឹមនោះព្រះញាណមានត្រឹមណាហេតុដែលត្រូវដឹងក៏មានត្រឹមនោះព្រះញាណមានហេតុដែលត្រូវដឹងជាទីបំផុតហេតុដែលត្រូវដឹងក៏មានញាណជាទីបំផុតព្រះញាណមិនប្រព្រឹត្តកន្លងហេតុដែលត្រូវដឹងកន្លងដែលត្រូវដឹងប្រព្រឹត្តកន្លងព្រះញាណក៏មិនមានធម៌ទាំងនោះរមែងឋិតនៅក្នុងទីបំផុតនៃគ្នានឹងគ្នាផ្ទៃស្មុគទាំងពីរដែលស្និទ្ធគ្នាល្អផ្ទៃស្មុគខាងក្រោមមិនប្រព្រឹត្តហួសផ្ទៃស្មុគខាងលើផ្ទៃស្មុគខាងលើមិនប្រព្រឹត្តហួសផ្ទៃស្មុគខាងក្រោមផ្ទៃស្មុគទាំងពីររមែងឋិតនៅក្នុងទីបំផុតនៃគ្នានឹងគ្នាយ៉ាងណាមិញហេតុដែលត្រូវដឹងផងព្រះញាណផងរបស់ព្រះពុទ្ធមានប្រភេទតាំងនៅក្នុងទីបំផុតនៃគ្នានឹងគ្នាយ៉ាងនោះឯងគឺហេតុដែលត្រូវដឹងមានត្រឹមណាព្រះញាណក៏មានត្រឹមនោះព្រះញាណមានត្រឹមណាហេតុដែលត្រូវដឹងក៏មានត្រឹមនោះព្រះញាណមានហេតុដែលត្រូវដឹងជាទីបំផុតហេតុដែលត្រូវដឹងក៏មានព្រះញាណជាទីបំផុតព្រះញាណមិនប្រព្រឹត្តកន្លងហេតុដែលត្រូវដឹងគន្លងដែលត្រូវដឹងប្រព្រឹត្តកន្លងព្រះញាណក៏មិនមានធម៌ទាំងនោះរមែងតាំងនៅក្នុងទីបំផុតនៃគ្នានឹងគ្នាព្រះញាណរបស់ព្រះពុទ្ធមានប្រភេទប្រព្រឹត្តទៅក្នុងធម៌ទាំងពួងធម៌ទាំងពួងជាប់ដោយការពិចារណាជាប់ដោយសេចក្តីប្រាថ្នាជាប់ដោយការធ្វើទុកក្នុងចិត្តជាប់ដោយចតុប្បាទនៃព្រះពុទ្ធមានប្រភេទព្រះញាណរបស់ព្រះពុទ្ធមានប្រភេទប្រព្រឹត្តទៅក្នុងពួកសត្វទាំងពួងព្រះមានប្រភេទទ្រង់ជ្រាបអធិស្ឋានជ្រាបអនុស័យជ្រាបចរិតជ្រាបនៅអធិមុតនៃសត្វទាំងពួងជ្រាបច្បាស់នៅសត្វទាំងឡាយដែលមានទូលីតិចក្នុងភ្នែកមានទូលីច្រើនក្នុងភ្នែកមានអន្ទ្រីក្លៀវក្លាមានអន្ទ្រីទន់មានអាការៈល្អមានអាការៈអាក្រក់ឲ្យដឹងបានដោយងាយឲ្យដឹងបានដោយក្រជាសត្វគួរនឹងមិនគួរត្រាស់ដឹងលោកព្រមទាំងទេវលោកព្រមទាំងមារព្រមទាំងព្រំពួកសត្វព្រមទាំងសមណព្រាហ្មណ៍ព្រមទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះរមែងប្រព្រឹត្តទៅក្នុងពុទ្ធញាណវងត្រីនិងអណ្ដើកណានីមួយដោយហើយទៅរាប់តាំងពីត្រីឈ្មោះតិមិនិងត្រីឈ្មោះតិមង្គលៈប្រព្រឹត្តទៅក្នុងខាងក្នុងមហាសមុទ្រយ៉ាងណាលោកព្រមទាំងទេវលោកព្រមទាំងមារព្រមទាំងព្រំពួកសត្វព្រមទាំងសមណព្រាហ្មណ៍ព្រមទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះក៏ប្រព្រឹត្តទៅខាងក្នុងពុទ្ធញាណក៏យ៉ាងនោះឯងពួកបក្សីណាមួយដែលហើយទៅរាប់តាំងពីគ្រុឌឈ្មោះវេនតយៈប្រព្រឹត្តទៅក្នុងប្រទេសនៃអាកាសយ៉ាងណាពួកជនណាមានបញ្ញាស្មើនឹងព្រះសារីបុត្រសម្បីជនទាំងនោះក៏ប្រព្រឹត្តទៅក្នុងប្រទេសនៃពុទ្ធញ្ញាណយ៉ាងនោះឯងពុទ្ធញ្ញាណផ្សាយគ្របនៅបញ្ញានៃទេវតានិងមនុស្សទាំងឡាយហើយឋិតនៅពួកជនណាមួយជាខត្តយៈបណ្ឌិត
ក្តីព្រាហ្មណបណ្ឌិតក្តីកហបតិបណ្ឌិតក្តីសមណបណ្ឌិតក្តីជាបណ្ឌិតមានប្រាជ្ញាល្អិតមានបរិបវេធធ្វើហើយមានសភាពដូចជាខ្មាន់ធ្នូអ្នកបាញ់រោមកន្ទុយអាចទម្លាយនៅទិដ្ឋិទាំងឡាយដោយប្រាជ្ញាបានពួកជនទាំងនោះក៏តតែងរៀបចំនៅបញ្ហាហើយចូលទៅសួរព្រះតថាគតបញ្ហាទាំងនោះព្រះមានប្រភាកទ្រង់សំដែងទាំងដោះស្រាយហើយជាប្រស្នាដែលព្រះមានប្រភាកគួរសំដែងចេញនៅហេតុទាំងជាប្រស្នាដែលព្រះអង្គគួរបញ្ឈប់ទុកជនទាំងនោះនាំគ្នាចោះចូលព្រះមានប្រភាកគ្រានោះព្រះមានប្រភាកទ្រង់រុងរឿងក្នុងទីប្រជុំនោះដោយបញ្ញាព្រះមានប្រភាកមានចក្ខុដោយបញ្ញាចក្ខុយ៉ាងនេះព្រះមានប្រភាកមានចក្ខុដោយពុទ្ធចក្ខុតែដូចម្តេចព្រះមានប្រភាកទ្រង់ប្រមើមើលសត្វលោកដោយពុទ្ធចក្ខុបានឃើញនៅសត្វទាំងឡាយមានទូលីស្រាស្ដាងក្នុងភ្នែកមានទូលីក្រាស់ក្នុងភ្នែកមានឥន្ទ្រីក្លៀវក្លាមានឥន្ទ្រីទន់មានអាការៈល្អមានអាការៈអាក្រក់ជាសត្វឲ្យដឹងបានដោយងាយឲ្យដឹងបានដោយកម្រនៅសត្វពួកខ្លះជាអ្នកឃើញទោសក្នុងបរលោកថាគួរខ្លាចដូចជលជាតិពួកខ្លះគឺប្រលិតក្តីឈូកក្រហមក្តីឈូកសក្តីក្នុងត្រពាំងប្រលិតក្តីក្នុងត្រពាំងឈូកក្រហមក្តីក្នុងត្រពាំងឈូកសក្តីដោះក្នុងទឹកចម្រើនក្នុងទឹកលូតតាមទឹកលិចចុះខាងក្នុងដែលទឹកចិញ្ចឹមហើយផ្កាជលជាតិពួកខ្លះគឺប្រលិតក្តីឈូកក្រហមក្តីឈូកសក្តីដោះក្នុងទឹកចម្រើនក្នុងទឹកស្ថិតនៅស្មើនឹងទឹកជលជាតិពួកខ្លះគឺប្រលិតក្តីឈូកក្រហមក្តីឈូកសក្តីដោះក្នុងទឹកចម្រើនក្នុងទឹកស្ថិតនៅផុតពីទឹកមិនទៅទឹកដោយទឹកយ៉ាងណាព្រះមានប្រភាកទ្រង់ប្រមើមើលសត្វលោកដោយពុទ្ធចក្ខុទ្រង់ទតឃើញនៅសត្វទាំងឡាយដែលមានធូលីតិចក្នុងភ្នែកមានធូលីច្រើនក្នុងភ្នែកមានឥន្ទ្រីក្លៀវក្លាមានឥន្ទ្រីទន់មានអាការៈល្អមានអាការៈអាក្រក់ជាសត្វឲ្យដឹងបានដោយងាយឲ្យដឹងបានដោយកម្រនៅសត្វពួកខ្លះជាអ្នកឃើញទោសក្នុងបរលោកថាគួរខ្លាចក៏យ៉ាងនោះឯងព្រះមានប្រភេទទ្រង់ជ្រាបថាបុគ្គលនេះជារាគៈចរិតនេះជាទោសៈចរិតនេះជាមោហៈចរិតនេះជាវិតកៈចរិតនេះជាសទ្ធាចរិតនេះជាញាណចរិតព្រះមានប្រភេទទ្រង់សំដែងអសុភកថាដល់បុគ្គលជារាគៈចរិតព្រះមានប្រភេទទ្រង់ប្រោះមេត្តាភាវនាដល់បុគ្គលជាទោសៈចរិតព្រះមានប្រភេទទ្រង់ញាំងបុគ្គលជាមោហៈចរិតឲ្យតាំងនៅក្នុងឧទ្ទេសការរៀនបាលីក្នុងបរិបុច្ឆាការរៀនអត្ថកថាក្នុងការស្ដាប់ធម៌តាមកាលក្នុងការសន្ទនាគ្នាទៅវិញទៅមកនៅធម៌តាមកាលក្នុងការនៅជាមួយនឹងគ្រូព្រះមានប្រភាកទ្រង់ប្រាប់អានាបាណសតិដល់បុគ្គលជាវិតកចរិតព្រះមានប្រភាកទ្រង់ប្រាប់និមិត្តដែលគួរជ្រះថ្លាគឺការត្រាស់ដឹងដល់ប្រប័យនៃព្រះពុទ្ធការត្រួតត្រងល្អនៃព្រះធម៌សេចក្តីប្រតិបត្តិល្អនៃព្រះសង្ឃនិងសិលទាំងឡាយសម្រាប់ខ្លួនដល់បុគ្គលជាសទ្ធាចរិតព្រះមានប្រភាកទ្រង់ប្រាប់នៅវិបស្សនានិមិត្តគឺអាការៈមិនទៀងអាការៈជាទុក្ខអាការៈមិនមែនខ្លួនដល់បុគ្គលជាញាណចរិតបុគ្គលឈរលើកំពូលភ្នំថ្មក៏បីឃើញប្រជុំជនដល់ជុំវិញយ៉ាងណាមិញ
បបិទ្ធព្រះអង្គមានប្រាជ្ញាល្អមានសមន្តចក្ខុព្រះអង្គមានសេចក្តីសោកទៅប្រះហើយសូមទ្រង់យាងឡើងកាន់ប្រាសាទគឺធរហើយទតមើលប្រជុំជនដែលខ្វល់ដោយសេចក្តីសោកត្រូវជាតិនឹងជ្រាគ្របសង្កត់ក៏យ៉ាងនោះឯងព្រះមានព្រះភិក្ខមានចក្ខុដោយពុទ្ធចក្ខុយ៉ាងនេះព្រះមានព្រះភិក្ខមានចក្ខុដោយសមន្តចក្ខុតើដូចម្តេចព្រះសัพพัญญุตញ្ញាណលោកហៅថាសមន្តចក្ខុព្រះមានព្រះភិក្ខទ្រង់ចូលព្រមទៅចិត្តចិត្តព្រមដល់ព្រមប្រកបដោយសัพพัญญุตញ្ញាណហេតុនេះមួយក្នុងលោកនេះដែលព្រះមានព្រះភិក្ខនោះទ្រង់មិនឃើញឬថាមិនទ្រង់ជ្រាបមិនគួរជ្រាបមិនមានទេហេតុណាដែលត្រូវដឹងព្រះមានព្រះភិក្ខទ្រង់ជ្រាបហេតុនោះទាំងអស់ព្រោះហេតុនោះព្រះតថាគតទើបឈ្មោះថាសមន្តចក្ខុព្រះមានព្រះភិក្ខមានចក្ខុដោយសមន្តចក្ខុយ៉ាងនេះហេតុនោះលោកពោលថាព្រះមានព្រះភិក្ខមានចក្ខុប្រកប192ពាក្យថាកំចាត់បងនៅងងឹតទាំងពួងគឺទ្រង់បានសัตว์លះបងបន្តបងធ្វើឲ្យវិនាសមិនឲ្យដល់នៅភាវៈមិនមានបែបភាពនៅងងឹតគឺរាគៈងងឹតគឺទោសៈងងឹតគឺមោហៈងងឹតគឺមាននេះងងឹតគឺតដ្ឋិងងឹតគឺកិលេសងងឹតគឺទុច្ចរិតគ្រឿងធ្វើឲ្យងងឹតគ្រឿងធ្វើមិនឲ្យមានបញ្ញាចក្ខុគ្រឿងធ្វើមិនឲ្យមានញាណជាគ្រឿងរលត់បញ្ញាជាចំណែកនៃការបៀតបៀនដែលមិនប្រព្រឹត្តទៅដើម្បីព្រះនិព្វានហេតុនោះលោកពោលថាកំចាត់បងនៅងងឹតទាំងពួង193ពាក្យថាដល់នៅការត្រេកអរតែមួយព្រះអង្គឯងអធិប្បាយថាព្រះមានព្រះភិក្ខមួយព្រះអង្គឯងដោយចំណែកនៃបព្វជិយមួយព្រះអង្គឯងដោយសេចក្តីថាមិនមានបុគ្គលជាទីពីរមួយព្រះអង្គឯងដែលអត្ថថាលះបង់តណ្ហាមួយព្រះអង្គឯងព្រោះព្រះអង្គប្រះចរិយាដោយចំណែកមួយមួយព្រះអង្គឯងព្រោះព្រះអង្គប្រះចទោសៈដោយចំណែកមួយមួយព្រះអង្គឯងព្រោះព្រះអង្គប្រះចមោហៈដោយចំណែកមួយមួយព្រះអង្គឯងព្រោះព្រះអង្គមិនមានកិលេសជាចំណែកមួយមួយព្រះអង្គឯងព្រោះព្រះអង្គយាងទៅកាន់ផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯងមួយព្រះអង្គឯងព្រោះព្រះអង្គតែម្នាក់ឯងទ្រង់ត្រាស់ដឹងអនុត្តរសម្មាសម្ពោធិហេតុនោះលោកពោលថាតែមួយព្រះអង្គឯងព្រះមានព្រះភិក្ខមួយព្រះអង្គឯងដោយចំណែកបព្វជិយនោះតើដូចម្តេចព្រះមានព្រះភិក្ខកាលនៅជាកំឡោះនៅឡើយមានព្រះកេសាខ្មៅស្រិលប្រកបដោយវត្តកំពុងចម្រើនគឺបឋមអវ័យកាលដែលព្រះមាតាបិតាទ្រង់មិនពេញប្រតីនឹងការទ្រង់ព្រះភ្នោះដែលមានព្រះភ័ក្រជោគទៅដោយទឹកព្រះនេត្រទ្រង់ព្រះកន្សែងសោយសោកហើយទ្រង់ក៏លះបង់ពួកញាតកាត់យុសបលិពោតទាំងអស់កាត់ពតតតិរៈបលិពោតកាត់ញាតបលិពោតកាត់មិត្តតាមជ្ឈបលិពោតកាត់សន្និទ្ធិបលិពោតហើយកោសក់និងពុកមាត់ស្លៀកដណ្ដប់សម្ពោធកាសាយៈចេញចាក់ផ្ទះចូលទៅកាន់ភ្នោះដល់នៅភៀបមិនមានកង្វល់ត្រាច់ទៅប្រព្រឹត្តនៅចោទៅប្រព្រឹត្តទៅរក្សារស់នៅញ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅមួយអង្គឯងព្រះមានព្រះភិក្ខឈ្មោះថាមួយព្រះអង្គឯងដោយចំណែកនៃបព្វជិយយ៉ាងនេះ
ព្រះមានប្រភេទមួយព្រះអង្គឯងដោយសេចក្តីថាមិនមានបុគ្គលជាទី2តើដូចម្តេចព្រះមានប្រភេទនោះកាលទ្រង់ព្រះភ្នោះហើយយ៉ាងនេះតែមួយព្រះអង្គទ្រង់អាស្រ័យសេនាសនៈស្ងាត់ដែលតាំងនៅក្នុងព្រៃតូចធំមានសំឡេងតិចមានសំឡេងកកកងតិចប្រះចាកសម្ដីមនុស្សអ្នកដើរទៅមកសំគាល់ដល់ការកំបាំងអំពីពួកមនុស្សគួរជាទីលាក់ខ្លួនពួនសំងំបានព្រះមានប្រភេអង្គនោះយាងទៅមួយអង្គឯងឈរមួយអង្គឯងគង់នៅមួយអង្គឯងសម្រេចការផ្ទុំមួយអង្គឯងចូលទៅកាន់ស្រុកដើម្បីបណ្ឌបាតមួយអង្គឯងជាចេញទៅមួយអង្គឯងគង់នៅក្នុងទីស្ងាត់មួយអង្គឯងអធិដ្ឋានទីចង្ក្រមមួយអង្គឯងត្រាច់ទៅប្រព្រឹត្តនៅចោទៅប្រព្រឹត្តទៅរក្សារស់នៅយ៉ាងអត្ថភាពឲ្យប្រព្រឹត្តទៅមួយព្រះអង្គឯងព្រះមានប្រភេទឈ្មោះថាមួយព្រះអង្គឯងដោយសេចក្តីថាមិនមានបុគ្គលជាទី2យ៉ាងនេះព្រះមានប្រភេទមួយព្រះអង្គឯងដោយសេចក្តីថាលះបង់តណ្ហានោះតើដោយម្តេចព្រះមានប្រភេទអង្គនោះមួយព្រះអង្គឯងមិនមានបុគ្គលជាទី2យ៉ាងនេះហើយព្រះអង្គមិនមានសេចក្តីប្រហែសមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានប្រតិបញ្ជូនទៅកាន់ព្រះនិព្វានត្រង់គង់នៅក្រោមដើមពោធិព្រឹក្សទៀបឆ្នេរស្ទឹងនិរញ្ញរាតាំងទុកនៅមហាបឋានកំចាត់បងនៅមាដែលមិនលែងជន់ឲ្យរួចព្រមទាំងសេនាជាផៅពងនៃអ្នកប្រហែសហើយលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យមានបែបភាពនៅតណ្ហាដែលជាបណ្ដាញជាគ្រឿងហូរទៅជាប់នៅក្នុងអារម្មណ៍ផ្សេងផ្សេងបុរសដែលមានតណ្ហាជាទី2រមែងអន្ទោលទៅអស់កាលជាយូរអង្វែងមិនប្រព្រឹត្តកន្លងនៅសង្សារវដ្តជាភាពមានប្រការយ៉ាងនេះជាភាពមានប្រការដតីភិក្ខុដឹងនៅទោសនោះហើយក៏បីជាអ្នកប្រះចាកតណ្ហាមិនមានការប្រកាន់មានស្មារតីវានៅតណ្ហាដែលជាដែនកើតទុក្ខព្រះមានប្រភេទឈ្មោះថាមួយព្រះអង្គឯងដោយសេចក្តីថាលះបង់តណ្ហាយ៉ាងនេះព្រះមានប្រភេទមួយព្រះអង្គឯងព្រោះព្រះអង្គប្រះចាករាគៈដោយចំណែកមួយតើដោយម្តេចព្រះមានប្រភេទមួយព្រះអង្គឯងព្រោះប្រះចាករាគៈដោយចំណែកមួយព្រោះលះបង់រាគៈហើយព្រះមានប្រភេទមួយព្រះអង្គឯងព្រោះប្រះចាកទោសៈដោយចំណែកមួយព្រោះលះបង់ទោសៈហើយព្រះមានប្រភេទមួយព្រះអង្គឯងព្រោះប្រះចាកមោហៈដោយចំណែកមួយព្រោះលះបង់មោហៈហើយព្រះមានប្រភេទមួយព្រះអង្គឯងព្រោះមិនមានកិលេសដោយចំណែកមួយព្រោះលះបង់នៅកិលេសទាំងឡាយហើយព្រះមានប្រភេទមួយព្រះអង្គឯងព្រោះស្ដេចទៅកាន់ផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯងតើដោយម្តេចដែលហៅថាផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯងនោះសំដៅយកសតបដ្ឋាន4សមបដ្ឋាន4អធិបាទ4ឥន្ទ្រីយ៍5ពលៈ5ពោជិង្គៈ7មគ្គប្រកបដោយអង្គ8ដល់ប្រសើរព្រះមានប្រភេទមានប្រកដីឃើញនៅទីបំផុតនៃធោជាគ្រឿងអស់ទៅនៃជាតិមានសេចក្តីអនុគ្រោះដោយប្រយោជន៍ត្រង់ជ្រាបច្បាស់នៅផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯងជួនទាំងឡាយក្នុងកាលមុនបានឆ្លងហើយតាមផ្លូវនោះជួនទាំងឡាយបំរុងនឹងឆ្លងជួនទាំងឡាយកំពុងឆ្លងនៅអោខៈក៏ឆ្លងតាមផ្លូវនោះព្រះមានប្រភេទមួយព្រះអង្គឯង
ព្រោះស្ដេចទៅកាន់ផ្លូវជាទីទៅនៃបុគ្គលម្នាក់ឯងយ៉ាងនេះព្រះមានព្រះភិក្ខុមួយព្រះអង្គឯងព្រោះព្រះអង្គតែម្នាក់ឯងទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិតាដោយម្ដេចញាណបញ្ញាបញ្ញិន្ទ្រីបញ្ញាពលៈធម្មវិជ្ជៈសម្ពោជាង្គៈវិមង្សាវិបស្សនាសមាទិដ្ឋិក្នុងមគ្គ4លោកហៅថាពោធិដោយសារពោធិញាណនោះព្រះមានព្រះភិក្ខុទើបទ្រង់ត្រាស់ដឹងថាសង្ខារទាំងពួងមិនទៀងត្រាស់ដឹងថាសង្ខារទាំងពួងជាទុក្ខត្រាស់ដឹងថាធម៌ទាំងពួងជាអនត្តាត្រាស់ដឹងថាសង្ខារទាំងឡាយមានអវិជ្ជាជាបច្ច័យពេត្រាស់ដឹងថាជរាមរណៈមានជាតិជាបច្ច័យត្រាស់ដឹងថាសេចក្តីរលត់នៃសង្ខារព្រោះរលត់អវិជ្ជាពេត្រាស់ដឹងថាការរលត់នៃជរាមរណៈព្រោះរលត់ជាតិត្រាស់ដឹងថានេះទុក្ខត្រាស់ដឹងថានេះទុក្ខសមុទ័យត្រាស់ដឹងថានេះទុក្ខនិរោធត្រាស់ដឹងថានេះទុក្ខនិរោធគាមនីបដិបទាត្រាស់ដឹងថានេះអាសវៈត្រាស់ដឹងថានេះអាសវៈសមុទ័យត្រាស់ដឹងថានេះអាសវៈនិរោធត្រាស់ដឹងថានេះអាសវៈនិរោធគាមនីបដិបទាត្រាស់ដឹងថាធម៌ទាំងនេះក៏បីដឹងត្រាស់ដឹងថាធម៌ទាំងនេះត្រូវកំណត់ត្រាស់ដឹងថាធម៌ទាំងនេះត្រូវលះបង់ត្រាស់ដឹងថាធម៌ទាំងនេះត្រូវចម្រើនត្រាស់ដឹងថាធម៌ទាំងនេះត្រូវធ្វើឲ្យជាក់ច្បាស់ត្រាស់ដឹងនៅហេតុដែលនាំឲ្យកើតឡើងផងនៅសេចក្តីអស់ផងនៅអានិសង្ខផងនៅទោសផងនៅកិរិយារលាស់ចោលផងនៃភាសាយតនៈ6ត្រាស់ដឹងនៅហេតុដែលនាំឲ្យកើតឡើងផងនៅសេចក្តីអស់ផងនៅអានិសង្ខផងនៅទោសផងនៅកិរិយារលាស់ចោលផងនៃឧបាទានខន្ធ5ត្រាស់ដឹងនៅហេតុដែលនាំឲ្យកើតឡើងផងនៅសេចក្តីអស់ផងនៅអានិសង្ខផងនៅទោសផងនៅកិរិយារលាស់ចោលផងនៃមហាភូតរូប4ត្រាស់ដឹងថាធម្មជាតិណាមួយមានការកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះតែងរលត់ទៅវិញជាធម្មតាមួយទៀតធម្មជាតិណាមួយដែលព្រះមានព្រះភិក្ខុក៏បីជ្រាបចំពោះក៏បីជ្រាបព្រមក៏បីត្រាស់ដឹងក៏បីផ្ល់ត្រូវក៏បីធ្វើឲ្យជាក់ច្បាស់ព្រះមានព្រះភិក្ខុក៏ទ្រង់ជ្រាបតាមលំដាប់ជ្រាបចំពោះជ្រាបព្រមជ្រាបដោយប្របីត្រាស់ដឹងបានចំពោះផ្ល់ត្រូវធ្វើឲ្យជាក់ច្បាស់នៅធម្មជាតិទាំងអស់នោះដោយពោធិញ្ញាណនោះព្រះមានព្រះភិក្ខុមួយព្រះអង្គឯងព្រោះព្រះអង្គតែមួយព្រះអង្គឯងត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិយ៉ាងនេះពាក្យថាសេចក្តីត្រេកអរក្នុងបទថាបានដល់នៅសេចក្តីត្រេកអរមានសេចក្តីថាព្រះមានព្រះភិក្ខុដល់សម្រេចផ្ល់ត្រូវធ្វើឲ្យជាក់ច្បាស់នៅសេចក្តីត្រេកអរក្នុងនេខមៈនៅសេចក្តីត្រេកអរក្នុងបវិវេកនៅសេចក្តីត្រេកអរក្នុងការស្ងប់រងាប់នៅសេចក្តីត្រេកអរក្នុងសម្ពោធិហេតុនោះលោកពោលថាបានដល់នៅសេចក្តីត្រេកអរមួយព្រះអង្គឯងហេតុនោះព្រះសិរីបុត្រតថេពោលថាព្រះមានព្រះភិក្ខុមានចក្ខុប្រកាសដល់លោកព្រមទាំងទេវលោកទ្រង់កំចាត់បងនៅងងឹតទាំងពួងតែមួយអង្គឯងបានដល់នៅសេចក្តីត្រេកអរព្រះពុទ្ធដីកាសុតន្តបិដកខុទ្ទកនិកាយមហានតេតតយភាគ66អានដោយខ្ញុំព្រះករុណាអាត្មាភាពរស់សុចន្ទក្នុងសរីពុទ្ធសុតនិទេសទី16បន្ត194
ខ្ញុំមកនឹងសួរប្រស្នាដើម្បីពួកជនអ្នកជាប់ច្រើនអ្នកក្នុងទីនេះចំពោះព្រះពុទ្ធអង្គនោះព្រះអង្គមិនអាស្រ័យទ្រង់នឹងថឹងព្រះអង្គមិនកុហកព្រះអង្គជាមេពួកទ្រង់យាងមក195អធិប្បាយពាក្យថាចំពោះព្រះពុទ្ធអង្គនោះព្រះអង្គមិនអាស្រ័យចេតតិបុគ្គលត្រង់ពាក្យថាព្រះពុទ្ធបានដល់ព្រះមានព្រះភាកជាសយ៉ាមភូឥតមានគ្រូអាចារ្យបានត្រាស់ដឹងសច្ចៈដោយព្រះអង្គឯងក្នុងធម៌ទាំងឡាយដែលមិនធ្លាប់ឮក្នុងកាលមុនផងទ្រង់ដល់នៅសពញ្ញុតញ្ញាណក្នុងសច្ចៈនោះផងទ្រង់ដល់នៅភវៈស្ទាត់ក្នុងពលៈទាំងឡាយផងសំនួរត្រង់ពាក្យថាព្រះពុទ្ធចុះព្រះនាមថាព្រះពុទ្ធដោយអាចដូចម្តេចព្រះនាមថាព្រះពុទ្ធព្រោះហេតុព្រះអង្គត្រាស់ដឹងសច្ចៈទាំងឡាយព្រះនាមថាព្រះពុទ្ធព្រោះហេតុព្រះអង្គញាងពួកសត្វឲ្យត្រាស់ដឹងផងព្រះនាមថាព្រះពុទ្ធព្រោះទ្រង់ត្រាស់ដឹងនៅធម៌ទាំងអស់ព្រះនាមថាព្រះពុទ្ធព្រោះទ្រង់ឃើញច្បាស់នៅធម៌ទាំងអស់ព្រះនាមថាព្រះពុទ្ធព្រោះទ្រង់ត្រាស់ដឹងដោយព្រះអង្គឯងព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គរីកហើយព្រះនាមថាព្រះពុទ្ធព្រោះការរាប់ថាជាព្រះខេណាស្របព្រះនាមថាព្រះពុទ្ធព្រោះការរាប់ថាមិនមានឧបកិលេសព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គប្រាសចាករាគៈដោយចំណែកមួយព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គប្រាសចាកទោសៈដោយចំណែកមួយព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គប្រាសចាកមោហៈដោយចំណែកមួយព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គមិនមានកិលេសដោយចំណែកមួយព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គយាងទៅកាន់ផ្លូវជាទីទៅតែមួយអង្គឯងព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គត្រាស់ដឹងអនុត្តរសម្មាសម្ពោធិតែមួយអង្គឯងព្រះនាមថាព្រះពុទ្ធព្រោះព្រះអង្គកំចាត់បង់នៅសេចក្តីមិនដឹងព្រោះព្រះអង្គបាននៅសេចក្តីត្រាស់ដឹងព្រះនាមថាព្រះពុទ្ធនោះព្រះមាតាមិនបានថ្វាយព្រះបិតាមិនបានថ្វាយបងប្អូនប្រុសមិនបានថ្វាយបងប្អូនស្រីមិនបានថ្វាយពួកមិត្តនិងអាមាត្យមិនបានថ្វាយពួកញាតិសាលហិតមិនបានថ្វាយពួកសមណព្រាហ្មណ៍មិនបានថ្វាយពួកទេវតាក៏មិនបានថ្វាយព្រះនាមថាព្រះពុទ្ធនោះជាព្រះនាមមានក្នុងទីបំផុតនៃវិមោគរបស់ព្រះពុទ្ធទាំងឡាយទ្រង់មានជោគការបញ្ញត្តិថាព្រះពុទ្ធនេះកើតដោយការធ្វើឲ្យជាច្បាស់ព្រមដោយការបានចំពោះនៅសពបញ្ញុតញ្ញាណទៀបគល់ពោធិព្រឹកហេតុនោះលោកពោលថាចំពោះព្រះពុទ្ធនោះ196ពាក្យថាព្រះអង្គមិនអាស្រ័យអធិប្បាយថាគ្រឿងអាស្រ័យមាន2គ្រឿងអាស្រ័យគឺតណ្ហា1គ្រឿងអាស្រ័យគឺទិដ្ឋិ1គ្រឿងអាស្រ័យគឺតណ្ហាតើដោយម្ដេចបុគ្គលប្រកាន់វត្ថុដែលខ្លួនធ្វើឲ្យជាសីមាធ្វើឲ្យជាព្រំធ្វើឲ្យជាប្រទល់ដែនធ្វើឲ្យជាទីបំផុតកាន់ការប្រកាន់ដោយចំណាយតណ្ហាទាំងអំបានមានថានេះរបស់អញនោះរបស់អញប៉ុណ្ណេះរបស់អញអំបានមាននេះរបស់អញរូបសម្លេងក្លិនរសផលថាពៈកំរាលគ្រឿងដណ្ដប់ខ្ញុំស្រីខ្ញុំប្រុសពពែជាមន់ជ្រូកដំរីគោសេះឈ្មោះសេះញីស្រែចំការប្រាក់មាសស្រុកនិគមរាជធានីដែនជនបទឃ្លាំងនិងជង្រុករបស់អញសម្បីការប្រកាសនៅផែនដីធំទាំងមូលដោយអំណាចតណ្ហា
ការប្រែប្រួលនៃតណ្ហា108ទាំងអម្បាលម៉ាននេះគ្រឿងអាស្រ័យគឺតណ្ហាគ្រឿងអាស្រ័យគឺទិដ្ឋិតែដូចម្តេចសកាយតិដ្ឋិមានវត្ថុ20មិច្ឆាតិដ្ឋិមានវត្ថុ10អន្តគាហេកតិដ្ឋិមានវត្ថុ10តិដ្ឋិដំណើរគឺតិដ្ឋិប្រិយសម្បត្តិគឺតិដ្ឋិផ្លូវលំបាកគឺតិដ្ឋិធម្មជាតិជំទាស់គឺតិដ្ឋិធម្មជាតិញោញាក់ញញរគឺតិដ្ឋិគ្រឿងចងក្រៀកគឺតិដ្ឋិកំណាន់កំណាន់សុបសួនការប្រកាន់មមការស្ទាបអង្អែលផ្លូវគួរខ្ពើមផ្លូវខុសសភាពខុសជាទីដូចជាកំពុងកំណាន់ដោយការស្វែងរកផ្សេងផ្សេងកំណាន់កន្ទុយកំណាន់ប្រែប្រួលកំណាន់ខុសកំណាន់ថាមែនក្នុងវត្ថុដែលមិនមែនតថេ62ទាំងអម្បាលម៉ាននេះគ្រឿងអាស្រ័យគឺតថេព្រះពុទ្ធមានប្រភពលះបង់គ្រឿងអាស្រ័យគឺតណ្ហារលាស់ចោលគ្រឿងអាស្រ័យគឺតថេហើយព្រោះលះបង់គ្រឿងអាស្រ័យគឺតណ្ហារលាស់ចោលគ្រឿងអាស្រ័យគឺតថេព្រះមានប្រភពមិនអាស្រ័យចក្ខុមិនអាស្រ័យសោតៈខេណៈជីវហាកាយចិត្តមិនអាស្រ័យមិនស្អិតមិនចូលទៅចិត្តមិនជក់ចិត្តមិនចោះចិត្តស្ទុះចេញខ្ទាតចេញឃ្លាតចេញប្រាសចេញចាក់រូបសម្លេងក្លិនរូបផលថាពៈត្រកូលពួកអវៈលៀបយោសេចក្តីសរសើរចៃវរបណ្ណបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិខាកាមធាតុរូបធាតុអរូបធាតុកាមភពរូបភពអរូបភពសញ្ញាភពអសញ្ញាភពនេវសញ្ញានេសញ្ញាភពឯកវោការភពចតុវោការភពបញ្ចវោការភពជាអតីតអនាគតបច្ចុប្បន្នធម៌ទាំងឡាយដែលខ្លួនឃើញឬប៉ះពាល់ឬក៏បីដឹងមានព្រះតីសម្រាប់សម្រាននៅហេតុនោះលោកពោលថាព្រះពុទ្ធអង្គនោះព្រះអង្គមិនអាស្រ័យ197ពាក្យថាត្រង់នឹងថឹងអធិប្បាយថាព្រមានប្រភេទត្រង់នឹងថឹងដោយអាការៈ5គឺត្រង់នឹងថឹងក្នុងអដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍1ត្រង់នឹងថឹងព្រោះព្រះអង្គបានលះ1ត្រង់នឹងថឹងព្រោះព្រះអង្គបានឆ្លង1ត្រង់នឹងថឹងព្រោះព្រះអង្គបានរួច1ត្រង់នឹងថឹងព្រោះការសំដែងចេញនៅគុណនោះ1ព្រមានប្រភេទត្រង់នឹងថឹងក្នុងអដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍តើដូចម្តេចព្រមានប្រភេទត្រង់នឹងថឹងក្នុងលៀបផងត្រង់នឹងថឹងក្នុងការមិនមានលៀបផងត្រង់នឹងថឹងក្នុងយោផងត្រង់នឹងថឹងក្នុងការមិនមានយោផងត្រង់នឹងថឹងក្នុងសេចក្តីសរសើរផងត្រង់នឹងថឹងក្នុងនន្ទាផងត្រង់នឹងថឹងក្នុងសុខផងត្រង់នឹងថឹងក្នុងទុក្ខផងបើពួកជនក៏បីលៀបព្រះពៀហាមខាងដោយគ្រឿងក្រអូបក៏បីច្រាស់ព្រះពៀហាមខាងដោយកំបិតព្រាតម្រេកក្នុងការលៀបដោយគ្រឿងក្រអូបឯណោះមិនមានសេចក្តីថ្នាំងថ្នាក់ក្នុងការច្រាស់ដោយកំបិតព្រាឯណោះមិនមានព្រះមានប្រភិលះស្រឡះនៅសេចក្តីស្រឡាញ់ស្អិតនិងសេចក្តីថ្នាំងថ្នាក់កន្លងផុតនៅសេចក្តីកាន់ជើងនិងសេចក្តីផ្ទុញផ្ទាល់កន្លងផុតស្រឡះនៅសេចក្តីត្រូវចិត្តនិងសេចក្តីខុសចិត្តព្រះមានប្រភិត្រង់នឹងថឹងក្នុងអដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍យ៉ាងនេះព្រះមានប្រភិត្រង់នឹងថឹងព្រោះព្រះអង្គបានលះតើដោយម្តេចព្រះមានប្រភិត្រង់បានលះខ្ជាក់លែងកំចាត់លះបងរាគៈត្រង់បានលះ
ខ្ជាក់លែងកំចាត់លះបង់តោសៈមោហៈកោធៈឧបនាហៈមគ្គបលាសៈអិសាមច្ឆរិយៈមេយាសាថយៈធម្មភៈសារម្ភៈមានអ្នកអតិមានអ្នកមតិបមតិកិលេសទាំងអស់ទុច្ចរិតទាំងអស់សេចក្តីក្រវល់ក្រវាយទាំងអស់ការអន្ទះអន្ទែងទាំងអស់ការក្តៅក្រហាយទាំងអស់អភិសង្ខារជាអកុសលទាំងអស់ព្រមានប្រភិយនឹងថឹងព្រោះព្រះអង្គបានលះយ៉ាងនេះព្រមានប្រភិយត្រង់នឹងថឹងព្រោះត្រង់បានឆ្លងតើដោយម្ដេចព្រមានប្រភិយត្រង់បានឆ្លងការមោឃៈឆ្លងភវោឃៈឆ្លងទិដ្ឋោឃៈឆ្លងអវិជ្ជោខៈឆ្លងផុតឆ្លងរួចកន្លងដោយប្រប្រៃរំលងនៅផ្លូវសង្សារទាំងអស់ព្រះអង្គគង់នៅក្នុងអរិយវាសៈប្រព្រឹត្តចរណៈដើរហួសផ្លូវឆ្ងាយគឺសង្សារដល់នៅទីគឺព្រះនិព្វានដល់នៅទីបំផុតអនុបាទិសេសៈនិព្វានរក្សាព្រះមច្ឆរិយៈដល់នៅទិដ្ឋិដ៏ឧត្តមចម្រើនមគ្គលះបង់កិលេសចាក់ធ្លុះព្រះអរហត្តផលដែលមិនកំរើកធ្វើឲ្យច្បាស់លាស់នៅនិរោធព្រះអង្គកំណត់ដឹងទុកលះបង់សមុទយៈចម្រើនមគ្គធ្វើឲ្យជាច្បាស់នៅនិរោធត្រាស់ដឹងធម៌ដែលត្រូវត្រាស់ដឹងកំណត់ធម៌ដែលត្រូវកំណត់ដឹងលះបង់ធម៌ដែលត្រូវលះបង់ចម្រើនធម៌ដែលត្រូវចម្រើនធ្វើឲ្យច្បាស់លាស់នៅធម៌ដែលត្រូវធ្វើឲ្យច្បាស់លាស់ព្រះអង្គដកកិលេសទ្វារគឺអវិជ្ជាកំចាត់ស្នាមភ្លោះគឺកាមាភិសង្ខារដកសសរខឿនគឺតណ្ហាមិនមានសន្ទះទ្វារគឺអរម្ភាកយៈសញ្ញោជនៈជាបុគ្គលបរិសុទ្ធទម្លាក់ទងជ័យគឺមានអ្នកហើយដាក់ភារៈគឺខណ្ឌជាដើមប្រះចាក់យោគៈនិងកិលេសលះស្រឡះនៅអង្គ5គឺនិវរណៈប្រកបអង្គ6គឺឧបេក្ខាមានការឃុំក្រងយ៉ាងអាចគឺសតិមានអបសេនធัว4បន្តោបងបច្ចេកសច្ចៈមានការស្វែងរកគ្រប់យ៉ាងលះចោលហើយដោយប្របីមានសង្កបៈមិនល្អរំងាប់កាយសង្ខារមានចិត្តរួចស្រឡះដោយល្អមានបញ្ញារួចស្រឡះដោយល្អមានគុណដ៏បរិបូរណ៍អប់រំប្រមចរិយៈជាបរោះដល់ខ្ពង់ខ្ពស់ជាបរោះដល់ក្រៃលែងដល់ហើយនៅកិរិយាបាននៅអមតៈព្រះអង្គឈប់កពូនឈប់កំចាត់កំចាយឈ្មោះថាត្រង់នឹងនួនព្រោះកំចាត់កំចាយកិលេសព្រះអង្គឈប់លះបង់ឈប់ប្រកាន់មមឈ្មោះថាត្រង់នឹងនួនព្រោះលះបង់ព្រះអង្គឈប់ចាក់ស្រេះឈប់ក្រអឺតក្រអោងឈ្មោះថាត្រង់នឹងនួនព្រោះមិនចាក់ស្រេះព្រះអង្គឈប់រំលត់ឈប់បង្កាត់ឈ្មោះថាត្រង់នឹងនួនព្រោះរំលត់ឈ្មោះថាត្រង់នឹងនួនព្រោះប្រកបដោយអសេខៈសីលខណ្ឌឈ្មោះថាត្រង់នឹងនួនព្រោះប្រកបដោយអសេខៈសមាធិខណ្ឌឈ្មោះថាត្រង់នឹងនួនព្រោះប្រកបដោយអសេខៈបញ្ញាខណ្ឌឈ្មោះថាត្រង់នឹងនួនព្រោះប្រកបដោយអសេខៈវិមុតតិខណ្ឌឈ្មោះថាត្រង់នឹងនួនព្រោះប្រកបដោយអសេខៈវិមុតតិញ្ញានទស្សនៈខណ្ឌឈ្មោះថាត្រង់នឹងនួនព្រោះដឹងអរិយសច្ចៈឈ្មោះថាត្រង់នឹងនួនព្រោះកន្លងតណ្ហាជាគ្រឿងញាប់ញ័រយ៉ាងនេះឈ្មោះថាត្រង់នឹងនួនព្រោះរំលត់ភ្លើងគឺកិលេសឈ្មោះថាត្រង់នឹងនួនព្រោះមិនមានការត្រឡប់វិញឈ្មោះថាត្រង់នឹងនួនព្រោះចាប់កំពូលគឺជំនះបានឈ្មោះថាត្រង់នឹងនួន
ព្រោះការសេពចំពោះនៅការរួចឈ្មោះថាទ្រង់នឹងនួនព្រោះមេត្តាដ៏បរិសុទ្ធឈ្មោះថាទ្រង់នឹងនួនព្រោះព្រះករុណាដ៏បរិសុទ្ធឈ្មោះថាទ្រង់នឹងនួនព្រោះមុទិតាដ៏បរិសុទ្ធឈ្មោះថាទ្រង់នឹងនួនព្រោះឧបេក្ខាដ៏បរិសុទ្ធឈ្មោះថាទ្រង់នឹងនួនព្រោះបរិសុទ្ធយ៉ាងដាច់ខាតឈ្មោះថាទ្រង់នឹងនួនព្រោះបរិសុទ្ធមិនមានតណ្ហាតទ្ធិមានៈឈ្មោះថាទ្រង់នឹងនួនព្រោះទ្រង់រួចស្រឡះចាកកិលេសឈ្មោះថាទ្រង់នឹងនួនឈ្មោះថាអ្នកសន្តោសឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតខន្ធឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតធាតុឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតអាយតនៈឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតកតិឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតឧបបត្តិឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតបដិសន្ធិឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតភពឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតសង្សារឈ្មោះថាទ្រង់នឹងនួនក្នុងទីបំផុតវដ្ដៈឈ្មោះថាទ្រង់នឹងនួនក្នុងភពចុងបង្អស់ឈ្មោះថាទ្រង់នឹងនួនក្នុងសរីរៈចុងបង្អស់គឺត្រទ្រង់នៅសរីរៈចុងបង្អស់ឬចេញនៅដំណើរទៅកាន់ភពថ្មីនេះជាភពចុងបង្អស់របស់ព្រះអង្គនេះជាសរីរៈក្រោយបង្អស់របស់ព្រះអង្គព្រះអង្គមិនមានជាតិមរណៈសង្សារនិងភពថ្មីទៀតទេព្រះមានប្រភេទត្រង់នឹងថឹងព្រោះបានឆ្លងយ៉ាងនេះព្រះមានប្រភេទត្រង់នឹងថឹងព្រោះបានរួចតែដោយម្តេចព្រះហរតីរបស់ព្រះមានប្រភេទរួចស្រឡះរួចផុតចារាគៈព្រះហរតីរួចស្រឡះរួចផុតចាទោសៈព្រះហរតីរួចស្រឡះរួចផុតចាមោហៈព្រះហរតីរួចស្រឡះរួចផុតចាកោធៈឧបនាហមខៈបលាសៈអិសាមច្ឆរយៈមេយាសាថយៈធម្មភៈសរម្ភៈមេនៈអតិមេនៈមតៈបមាទៈកិលេសទាំងពួងទុច្ចរិតទាំងពួងសេចក្តីក្រវល់ក្រវាយទាំងពួងសេចក្តីអន្ទះអន្ទែងទាំងពួងសេចក្តីក្តៅក្រហាយទាំងពួងអភិសង្ខាជាអកុសលទាំងពួងព្រមមានប្រភេទត្រង់នឹងថឹងព្រោះបានរួចយ៉ាងនេះព្រមមានប្រភេទត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះតើដោយម្តេចព្រមមានប្រភេទត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបាសិលមានត្រង់ក៏មានសិលត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបាសទ្ធាមានត្រង់ក៏មានសទ្ធាត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើវិរិយៈមានត្រង់ក៏មានវិរិយៈត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើសតិមានត្រង់ក៏មានសតិត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើសមាធិមានត្រង់ក៏តាំងក្នុងព្រះហរតីខ្ជាប់ត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើបញ្ញាមានត្រង់ក៏មានបញ្ញាត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើវិជ្ជាមានត្រង់ក៏មានត្រៃវិជ្ជាត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើអភិញ្ញាមានត្រង់ក៏មានអភិញ្ញា6ត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះថាការបើពលៈមានត្រង់ក៏មានពលៈ10ព្រមមានប្រភេទត្រង់នឹងថឹងព្រោះការសម្ដែងចេញនៅគុណនោះយ៉ាងនេះហេតុនោះលោកពោលថាចំពោះព្រះពុទ្ធអង្គនោះព្រះអង្គមិនអាស្រ័យត្រង់នឹងថឹង194
អធិប្បាយពាក្យថាព្រះអង្គមិនកុហកព្រះអង្គជាមេពួកទ្រង់យាងមកត្រង់ពាក្យថាមិនកុហកសេចក្តីថាវត្ថុនៃការកុហកមាន3គឺវត្ថុនៃការកុហកចំណែកខាងការសេពបច្ច័យ1វត្ថុនៃការកុហកចំណែកខាងឥរិយាបថ1វត្ថុនៃការកុហកចំណែកខាងការពោលក្នុងទីចិត្ត1វត្ថុនៃការកុហកចំណែកខាងការសេពបច្ច័យតែដោយម្តេចពួកកហបតីក្នុងសាសនានេះនិមន្តភិក្ខុដោយចីវរបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាភិក្ខុនោះមានសេចក្តីប្រាថ្នាអាក្រក់ត្រូវសេចក្តីប្រាថ្នាគ្រប់សង្កត់មានសេចក្តីត្រូវការអាស្រ័យសេចក្តីប្រាថ្នានៅជីវបិណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាដ៏លើសលប់ហើយហាមឃាត់ជីវហាមឃាត់បិណ្ឌបាតហាមឃាត់សេនាសនៈហាមឃាត់គិលានបច្ច័យភេសជ្ជៈបរិក្ខាភិក្ខុនោះបាននិយាយអានេះថាស្រមោមានប្រយោជន៍អ្វីដោយជីវមានថ្លៃច្រើនឯការសំគួរនោះស្រមោត្រូវតែរើសសំពត់ដែលមិនមានជាយទាំងឡាយអំពីព្រៃស្មោសានឬអំពីគំនរសំរាមឬក៏ដាច់ធ្លាក់ក្នុងចន្លោះផ្សាយកមកធ្វើសង្គីដីប្រើប្រាស់ស្រមោមានប្រយោជន៍អ្វីដោយបិណ្ឌបាតមានថ្លៃច្រើនឯការសំគួរនោះស្រមណៈត្រូវតែចិញ្ចឹមជីវិតដោយពំនួតបាយដែលធ្វើឲ្យទៅជាដុំដោយការដើរទៅស្វែងរកស្រមណៈមានប្រយោជន៍អ្វីដោយសេនាសនៈមានថ្លៃច្រើនឯការសំគួរនោះស្រមណៈត្រូវតែជាអ្នកនៅចិត្តដើមឈើឬនៅក្នុងព្រៃស្មោសានពំនោសោតនៅក្នុងទីវាលស្រមោមានប្រយោជន៍អ្វីដោយគិលានបច្ច័យភេសជ្ជៈបរិក្ខាមានថ្លៃច្រើនឯការសំគួរនោះសាមណៈត្រូវតែធ្វើថ្នាំដោយទឹកមោតស្អុយដោយចំណិតផ្លែសមោតាំងអំពីការនោះក៏ប្រើប្រាស់ចីវរសៅម៉ងបរិភោគបិណ្ឌបាតសៅម៉ងសេពសេនាសនៈសៅម៉ងសេពសោយគិលានបច្ច័យភេសជ្ជៈបរិក្ខាដល់សៅម៉ងពួកកហបតីដឹងពីខុនោះយ៉ាងនេះថាស្រមណៈនេះមានសេចក្តីប្រាថ្នាតិចជាអ្នកសន្តោសស្ងប់ស្ងាត់មិនច្របូកច្របល់គងព្យាយាមពោលធុតគុណដូច្នេះហើយក៏រឹងរិតតែនិមន្តដោយចីវរបិណ្ឌបាតសេនាសនៈនិងគិលានបច្ច័យភេសជ្ជៈបរិក្ខាភិក្ខុនោះបាននិយាយយ៉ាងនេះថាកុលបុត្រមានសទ្ធាបានបន់ច្រើនព្រោះវត្ថុ3ប្រការមានក្នុងទីចំពោះមុខគឺកុលបុត្រមានសទ្ធាបានបន់ច្រើនព្រោះសទ្ធាមានក្នុងទីចំពោះមុខមួយកុលបុត្រមានសទ្ធាបានបន់ច្រើនព្រោះទេយ្យធម៌មានក្នុងទីចំពោះមុខមួយកុលបុត្រមានសទ្ធាបានបន់ច្រើនព្រោះពួកទក្ខិណីយបុគ្គលមានក្នុងទីចំពោះមុខមួយសទ្ធារបស់ពួកអ្នកក៏មានទេយ្យធម៌ក៏មានព្រមអាត្មាក៏ជាអ្នកទទួលបាទអាត្មានឹងមិនទទួលការបាយយ៉ាងនេះពួកអ្នកមកជាឃ្លាតឆ្ងាយចាក់បុណ្យមិនខានអាត្មាមិនមានសេចក្តីត្រូវការដោយវត្ថុនេះទេប៉ុន្តែអាត្មាទទួលដើម្បីអនុគ្រោះដល់ពួកអ្នកទេតើតាំងពីនោះមកភិក្ខុនោះក៏ទទួលចីវរក៏ច្រើនទទួលបិណ្ឌបាតក៏ច្រើនទទួលសេនាសនៈក៏ច្រើនទទួលគិលានបច្ច័យភេសជ្ជៈបរិក្ខាក៏ច្រើនការធ្វើមុខស្រពោនភាពនៃការធ្វើមុខស្រពោនការបំភាន់អាការៈ
នៃការបំភាន់ភាពនៃការបំភាន់មានសភាពយ៉ាងនេះឯណានេះលោកហៅថាវត្ថុនៃការកុហកចំណែកខាងការសែបច្ច័យវត្ថុនៃការកុហកចំណែកខាងឥរិយាបថតើដោយម្ដេចភិក្ខុក្នុងសាសនានេះមានសេចក្តីប្រាថ្នាអាក្រក់ត្រូវសេចក្តីប្រាថ្នាគ្រប់សង្កត់ប្រាថ្នាការសរសើរគិតថាអ្នកផងនឹងសរសើរអាត្មាអញយ៉ាងនេះហើយរៀបចំដំណើររៀបចំការឈររៀបចំការអង្គុយរៀបចំការដេកប្រុងចិត្តហើយទើបដើរប្រុងចិត្តហើយទើបឈរប្រុងចិត្តហើយទើបអង្គុយប្រុងចិត្តហើយទើបសម្រេចនៅការដេកដើរធ្វើហាក់ដូចជាចូលកាន់សមាធិឈរធ្វើហាក់ដូចជាចូលកាន់សមាធិអង្គុយធ្វើហាក់ដូចជាចូលកាន់សមាធិសម្រេចការដេកធ្វើហាក់ដូចជាចូលកាន់សមាធិជាបុគ្គលហាក់ដូចជាចូលឈានក្នុងកន្លងចក្ខុនៃអ្នកផងកិរិយាផ្គូផ្គងកិរិយាតម្កល់កិរិយារៀបចំនៅឥរិយាបថកិរិយាធ្វើមុខស្រពោនភាពនៃការធ្វើមុខស្រពោនកិរិយាបំភាន់អាការៈនៃការបំភាន់ភាពនៃការបំភាន់មានសភាពយ៉ាងនេះឯណានេះលោកហៅថាវត្ថុនៃការកុហកចំណែកខាងឥរិយាបថវត្ថុនៃការកុហកចំណែកខាងការពោលក្នុងទីចិត្តតើដោយម្ដេចភិក្ខុខ្លះក្នុងសាសនានេះមានសេចក្តីប្រាថ្នាអាក្រក់ត្រូវសេចក្តីប្រាថ្នាគ្របសង្កត់ប្រាថ្នាការសរសើរគិតថាអ្នកផងនឹងសរសើរអាត្មាអញយ៉ាងនេះហើយពោលវាចាដែលអាស្រ័យព្រមនៅអរិយធម៌គឺពោលថាស្រមណៈណាទ្រទ្រង់ជីវរមានសភាពយ៉ាងនេះស្រមណៈនោះមានសក្ធមពោលថាស្រមណៈណាទ្រទ្រង់បាទទ្រទ្រង់ផ្ទិលលោហៈទ្រទ្រង់ធម្មក្រកទ្រទ្រង់សម្ពុតតម្រងទឹកទ្រទ្រង់កូនសោទ្រទ្រង់ស្បែកជើងទ្រទ្រង់វត្ថពន្ធចង្កេះទ្រទ្រង់សម្ពុតអាយុគៈមានសភាពយ៉ាងនេះស្រមណៈនោះមានសក្ធមពោលថាស្រមណៈណាមានឧបជ្ឈាបែបនេះស្រមណៈនោះមានសក្ធមពោលថាស្រមណៈណាមានអាចារ្យមានឧបជ្ឈាស្មើគ្នាមានអាចារ្យស្មើគ្នាមានពួកមិត្តមានពួកភឿនយ៉ាងជិតដិតយ៉ាងស្ទាក់ស្ទើរបែបនេះស្រមណៈនោះមានសក្ធមពោលថាស្រមណៈណានៅក្នុងវិហារបែបនេះស្រមណៈនោះមានសក្ធមពោលថាស្រមណៈណានៅក្នុងបង្ហានៅក្នុងប្រាសាទនៅក្នុងផ្ទះមានដំបូលរលីងនៅក្នុងរូងភ្នំនៅក្នុងទីសម្រាប់ជ្រកកោននៅក្នុងកុដិនៅក្នុងផ្ទះមានកំពូលនៅក្នុងប៉មនៅក្នុងផ្ទះមូលនៅក្នុងថែវនៅក្នុងរោងឆាននៅក្នុងបារាំនៅក្នុងម្លប់ឈើបែបនេះស្រមណៈនោះមានសក្ធមមួយទៀតភិក្ខុធ្វើមុខស្រងោតស្រងាត់ធ្វើមុខស្រពោនស្រពាប់បំភាន់បំភាំងនិយាយរយៈត្រូវគេសរសើរដោយអំណាចមាត់កពូលសំដីដ៏ជ្រៅកំបាំងល្អិតដ៏បិទបាំងប្រកបព្រមដោយព្រះនិព្វានដែលជាលោកកត្រធរប្រកាសដោយនោះថាស្រមណៈនេះជាអ្នកបានវិហារសមាបត្តិទាំងឡាយដ៏រំងាប់មានសភាពយ៉ាងនេះកិរិយាធ្វើមុខស្រពោនភាពនៃការធ្វើមុខស្រពោនកិរិយាបំភាន់អាការៈនៃការបំភាន់ភាពនៃការបំភាន់មានសភាពយ៉ាងនេះឯណានេះលោកហៅថាវត្ថុនៃការកុហកចំណែកខាងការពោលក្នុងទីចិត្ត
វត្ថុនៃការកុហកទាំង3នេះព្រះពុទ្ធមានជោគបានលះបង់ក្បិលក្របែលរំលត់រំលាយរំសាយរំសោះធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញានហើយហេតុនោះព្រះពុទ្ធឈ្មោះថាព្រះអង្គមិនកុហកហេតុនោះលោកពោលថាព្រះអង្គមិនកុហក199អធិប្បាយពាក្យថាព្រះអង្គជាមេពួកត្រង់យាងមកត្រង់ពាក្យថាព្រះអង្គជាមេពួកគឺព្រមានព្រះភិក្ខជាមេពួកព្រមានព្រះភិក្ខឈ្មោះថាមេពួកព្រោះជាអាចារ្យរបស់ពួកឈ្មោះថាមេពួកព្រោះជាគ្រូរបស់ពួកឈ្មោះថាមេពួកព្រោះគ្រប់គ្រងពួកឈ្មោះថាមេពួកព្រោះទូនមានពួកឈ្មោះថាមេពួកព្រោះប្រដែប្រដៅពួកឈ្មោះថាមេពួកព្រោះឃ្លាវឃ្លាចូលទៅកាន់ពួកឈ្មោះថាមេពួកព្រោះពួកប្រាថ្នាដើម្បីស្ដាប់ផ្ទៀងសោតៈតម្កល់ចិត្តដើម្បីដឹងព្រះពុទ្ធដីការបស់ព្រះអង្គឈ្មោះថាមេពួកព្រោះញាងពួកឲ្យចេញចាក់អកុសលហើយឲ្យតាំងនៅមាំក្នុងកុសលឈ្មោះថាមេពួករបស់ពួកភិក្ខុឈ្មោះថាមេពួករបស់ពួកភិក្ខុនៃឈ្មោះថាមេពួករបស់ពួកឧបាសកឈ្មោះថាមេពួករបស់ពួកឧបាសិកាឈ្មោះថាមេពួករបស់ពួកព្រះរាជាឈ្មោះថាមេពួករបស់ពួកក្សត្រឈ្មោះថាមេពួករបស់ពួកព្រាហ្មណ៍ឈ្មោះថាមេពួករបស់ពួកវេស្សៈឈ្មោះថាមេពួករបស់ពួកសុតៈឈ្មោះថាមេពួករបស់ពួកព្រហ្មឈ្មោះថាមេពួករបស់ពួកទេវតាត្រង់មានក្រុមមានពួកជាអាចារ្យរបស់ពួកយាងមកហើយចូលមកជិតហើយចូលមកជិតព្រមហើយដល់ព្រមហើយនៅសង្កាសនគរហេតុនោះលោកពោលថាព្រះអង្គមិនកុហកព្រះអង្គជាមេពួកត្រង់យាងមក